សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសុជាតិពីខាង North Carolina សហរដ្ឋអាមេរិកចា៎នាងខ្ញុំមានចំណីពីរប្រភេទចង់មកចែករំលែកហើយនឹងក៏ចោទជាសំណួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎នៅពេលដែលនាងខ្ញុំបង្ហាញវីដេអូបែបនេះចា៎នេះគឺជាតំណាប់ស្វាយក៏ប៉ុន្តែបើសិនជាបងប្អូនឃើញវីដេអូបែបនេះបងប្អូនមួយចំនួនធំប្រហែលជាគិតថានេះគឺជាតំណាប់ស្វាយមកពីប្រទេសកម្ពុជាច្បាស់ណាស់ចាព្រោះអីភិកច្រើនតោះតែយើងទៅប្រទេសកម្ពុជាបានយើងបានតំណាប់ស្វាយនឹងយកមកញ៉ាំណាក៏ប៉ុន្តែនេះមិនមែនទេបងប្អូនដែលធ្វើឲ្យនឹងខ្ញុំមានការងឿងឆ្ងល់មែនតែននោះគឺថានឹងខ្ញុំទិញតំណាប់ស្វាយនេះបាននៅក្នុងទីផ្សារ Sam's Club កន្លែងគេលក់បោះដុំណាចា Sam's Club នឹងខ្ញុំទិញយកមកញ៉ាំសាកហើយរសជាតិនិងគុណភាពហ្នឹងគឺថាដូចតំណាប់ស្វាយនៅប្រទេសកម្ពុជាយើងអញ្ចឹងចានឹងខ្ញុំភិកច្រើនគឺទិញពីខាងផ្សារទួលតពូងពីអីមកអញ្ចឹងណាហើយតម្លៃនៅទីនេះមកកញ្ចប់នេះ1គីឡូតម្លៃតែ8ដុល្លារឯងចាគឺធូរថ្លៃជាងស្វាយតំណាប់ស្វាយដែលនៅប្រទេសកម្ពុជាយើងក៏ប៉ុន្តែនៅពេលដែលនឹងខ្ញុំមើលកញ្ចប់ខាងក្រោយបងប្អូនណាមិនមែនជាផលិតផលរបស់ប្រទេសកម្ពុជាយើងទេគឺជាផលិតផលរបស់ប្រទេសជិតខាងចាប្រទេសថៃតែម្ដងហើយចំណុចនេះហើយដែលធ្វើឲ្យនឹងខ្ញុំកាន់តែមានការងឿងឆ្ងល់ខ្លាំងមែនទែនថាតើប្រទេសអ្នកជិតខាងគេមកទិញស្វាយស្រស់ពីយើងទៅក្នុងតម្លៃធូរថ្លៃហើយទៅធ្វើដំណាប់ក្លំបេលក់បញ្ជូនចេញមកលក់ក្នុងទីផ្សារអន្តរជាតិឬក៏គេទិញតំណាប់ដែលធ្វើរួចជាស្រេចនៅប្រទេសកម្ពុជាយើងហើយយកទៅក្លំបេវាយផ្លាកផលិតផលគេហើយនាំចេញមកលក់លើទីផ្សារអន្តរជាតិហើយមិនមែនលក់នៅលើទីផ្សាររាយធម្មតាទេគឺលក់ទីផ្សារបោះដុំតែម្ដងហើយបើសិនជាគេទិញផលិតផលពីស្រុកយើងយកមកក្លំបេហើយនាំចេញទៅលក់ឲ្យបរទេសឆ្ងល់ត្រង់ថាហេតុអីបានជាគេនាំចេញឆ្លងមហាសមុទ្រមហាសាគរហើយគេនៅលក់បានតម្លៃធូរថ្លៃជាងអ្វីដែលយើងផលិតក្នុងស្រុកហើយលក់នៅលើទីផ្សារប្រទេសកម្ពុជាផ្ទាល់ឬមួយក៏ផលិតផលដែលលក់នៅក្នុងប្រទេសកម្ពុជាយើងដែលអាជីវករគាត់លក់ជាគីឡូរៀលហ្នឹងគឺជាផលិតផលរបស់ថៃហើយពួកគាត់ថាជាផលិតផលរបស់ខ្មែរឬក៏បែបណាចាបើសិនជាបងប្អូនណាដឹងចម្លើយសូមជួយប្រាប់ផងដើម្បីឲ្យបាត់ចងល់ទាំងអស់គ្នាពីព្រោះអីដូចនឹងខ្ញុំថាអញ្ចឹងទាំងរសជាតិទាំងគុណភាពនិងសម្រស់គឺថាដូចអ្វីដែលទិញនៅក្នុងប្រទេសកម្ពុជាយើងហើយដែលអ្នកលក់គាត់ថាជាផលិតផលរបស់ប្រទេសកម្ពុជាយើងចាឥឡូវនេះប្រធានបទតំណាប់ស្វាយនឹងខ្ញុំសូមបញ្ចប់ត្រឹមនេះក៏ប៉ុន្តែវីដេអូមិនទាន់ចប់ទេចានៅមានចំណ័យមួយមុខទៀតដែលនឹងខ្ញុំចង់បង្ហាញជូនពុកម៉ែបងប្អូនចានេះគឺក្របស្វាយចន្ទីនេះតែម្ដងចាដោយបងប្អូនបានជ្រាបហើយថានៅប្រទេសកម្ពុជាយើងក៏មានកសិផលស្វាយចន្ទីដែរទោះបីជាមិនច្រើនលើសលប់ក៏ដោយក៏ប៉ុន្តែក៏យើងមានកសិផលស្វាយចន្ទីដែលយើងប្រមូលផលយកគ្រាប់ឬថាមាននាំចេញទៅលក់នៅបរទេសដែរក៏ប៉ុន្តែមិនដឹងថាតើលក់នៅក្រៅឈ្មោះជាផលិតផលរបស់ប្រទេសកម្ពុជាឬក៏បែបណាទេក៏ប៉ុន្តែកន្លងមកនេះគឺទិញប៉ះចំតែផលិតផលរបស់ប្រទេសអ្នកជិតខាងឯងចាដូចស្វាយចន្ទីនេះអញ្ចឹងគឺនឹងខ្ញុំទិញនៅ Sam's Club ដែរហើយនៅពេលដែលនឹងខ្ញុំត្រួតពិនិត្យមើលទៅរសជាតិអីហ្នឹងគឺដូចរសជាតិក្របស្វាយចន្ទីដែលនឹងខ្ញុំធ្លាប់ទិញនៅកំពង់ចាមនៅអីចឹងណាចាគឺរសជាតិដូចគ្នាដែលប្រជាកសិករយើងគាត់ផលិតលក់នៅកន្លែង bus stop bus អីចឹងទៅកន្លែងចំណតឡានក្រុងអីចឹងណាកំពង់ចាមកំពង់អីហ្នឹងចឹងទៅក៏ប៉ុន្តែអ្វីដែលនឹងខ្ញុំទិញបានគឺនៅ Sam's Club នឹងដូចគ្នាក៏ប៉ុន្តែផលិតផលលាយគ្នាចាផលិតផលនេះគឺមានមួយចំនួនដែលនាំចូលពីប្រទេសវៀតណាមមួយចំនួនដែលនាំចូលពីប្រទេសឥណ្ឌាហើយមួយចំនួនទៀតគឺនាំចូលមកពីអាហ្វ្រិកខាងត្បូងហើយបើនិយាយពីរសជាតិវិញគឺថាចាប់ច្រឡំទៅនឹងផលិតផលរបស់ប្រទេសកម្ពុជាយើងតែម្ដងណានាងខ្ញុំអត់ដឹងថាតើស្វាយចន្ទីដែលផលិតនៅលើពិភពលោកនេះគឺមានរសជាតិដូចគ្នាឬក៏បែបណាឬក៏ប្រទេសមួយមានរសជាតិផ្សេងពីប្រទេសមួយទៀតនាងខ្ញុំអត់ច្បាស់ដែរ
គ្រាន់តែសង្ឃឹមថានៅថ្ងៃណាមួយនឹងបានឃើញផលិតផលរបស់ប្រទេសកម្ពុជាយើងដែលវាយផ្លាកថា product of Cambodia នឹងតែម្ដងនៅលើទីផ្សារអន្តរជាតិទោះបីជាប្រទេសយើងតូចក៏ដោយហើយយើងនាំចេញរបស់របរអ្វីផ្សេងផ្សេងតិចតួចជាងប្រទេសគេអ្នកជិតខាងធំធំក៏ដោយក៏ប៉ុន្តែក៏នៅមានមោទនភាពហើយក៏នៅរំពឹងទុកថាថ្ងៃណាមួយនឹងបានប្រើប្រាស់និងបរិភោគចំណីអាហារដែលជាផលិតផលរបស់ប្រទេសខ្លួនចាមោទនភាពក៏ប៉ុន្តែជាក់ស្ដែងមកដល់សប្ដាហ៍នេះគឺកំពុងតែស្វែងរកទិញអង្ករដែលនាំចូលមកពីប្រទេសកម្ពុជាយើងក៏ប៉ុន្តែរកទិញអត់ទាន់បានដល់ហើយទេ